ធីស្លប្រហើរបាទបន្លែស្លប្រហើរមានល្ពៅមានរណងប្រហើរមានស្លឹកបាសនេះក្តាប់អលាក់នេះក្តាប់អលាក់ហើយនឹងរណងប្រហើរក្តាប់អលាក់រណងប្រហើរបាទដាក់ជាមួយគ្នាស្តៀងស្តៀងគ្នាប៉ុន្តែក្តាប់អលាក់សនេះបន្លែផ្អែមនេះបន្លែផ្អែមខ្ញុំតាមពីនេះផ្អែមនេះផ្អែមមកវាលាវឬក៏ថៃនេះខ្ញុំឃើញគេហូបបន្លែផ្អែមបន្លែផ្អែមនៅក្នុងទូទឹកកកហើយនឹងពោតខ្ចីចាហើយនឹងស្លឹកបាសជីសហើយនឹងជីសជីប្រហើរលាយគ្នាដាក់លាយគ្នានេះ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 ជីប្រហើរបាទលាយគ្នាស្លោប្រហើរស្លោប្រហើរនេះគ្រឿងល្ពៅណណងក្តាប់អលឹកជីប្រហើរនេះគ្រឿងស្លឹកបាសត្រីពោតខ្ចីស្លោត្រីឆ្អើរស្លឹកបន្លែផ្អែមនេះយ៉ាអានេះប្រហុកបាទប្រហុកជ្រុំអានេះអានឹងត្រីឆ្អើរគ្រឿងបុកជាមួយនឹងត្រីឆ្អើរបាទគ្រឿងបុកជាមួយនឹងត្រីឆ្អើរបុកគ្នាទៅកើតទៅជាបាទជាសម្លប្រហើរបុកបញ្ចូលគ្នាទៅបាទអានេះផ្លំបាទផ្លំអានេះប៉មខ្ចីអំបិលម្ទេសបាទអានេះ yellow ផ្លែ yellow ផ្លែ yellow បាទផ្លែ yellow នេះដូចមាក់ប្រេងមាក់ប្រាំងមិនខ្ចីអូអានេះផ្លែនេះ blueberry ថ្មីថ្មីអានេះ blueberry បេះមកថ្មីថ្មីដល់ព្រះនេះឯងហូបអោយអោយនេះត្រីងៀតហើយត្រីងៀតមកស្រុកខ្មែរប៉ុន្តែគីមីគីមីមិនដឹងទេចាចាំហូបសាក់មើលបើងាប់គីមីហ៎បានអញ្ចឹងកម្មវិធីស្លប្រហើរជម្រាបព្រោះទោះបានប៉ុណ្្នឹងចុះបានស្រុកអាមេរិកអើជម្រាបបានប៉ុណ្្នឹងហ៎អរគុណអរប្រគុណបាទនេះចង់ផៅដល់ចំណាននេះចង់ផៅប្រចាំតកូលចង់ផៅប្រចាំតកូលបាទអរគុណច្រើននិងអរប្រគុណ